Tom Committee Down Today ISP get connected សត្វជ្រូកសង្ស័យថាមានជំងឺនៅតែអាចហូរចូលពីប្រទេសវៀតណាមមកកម្ពុជាតាមច្រករបៀងកំណប់កែវទូបីខេត្តកែវបាទទូបីជាមន្ត្រីក្រសួងបាទកសិកម្មរុក្ខាម៉ាញ់កសិកម្មបាទរុក្ខាម៉ាញ់និងនេសាទបានចេញសារាចរណែនាំឲ្យបិទក្រោយបាទអញ្ចឹងបានន័យថាគាត់អត់គោរពទោះបីជាមានលោករដ្ឋមន្ត្រីក្រសួងរុក្ខាកសិកម្មរុក្ខាម៉ាញ់និងនេសាទបានចេញសារាចរណែនាំឲ្យរដ្ឋមន្ត្រីក្រមអាវ៉ាត់បាទចូលរួមទប់ស្កាត់កុំឲ្យមានការហូរចូលសត្វជ្រូកពីប្រទេសវៀតណាមយ៉ាងណាក៏ដោយដែលសត្វជ្រូកនៅតែនៅក្នុងប្រទេសនេះកំពុងតែផ្ទុះនៅជំងឺបាទដោយសារសត្វជ្រូកនៅក្នុងប្រទេសនេះផ្ទុះនៅជំងឺគេហៅប៉េះអាហ្វ្រិកផងនោះតែមិនក្រុមមន្ត្រីពាក់ព័ន្ធជាពិសេសមន្ត្រីជំនាញលោកថៃលីប្រធានការិយាល័យផលិតកម្មបសុផលិតកម្មបើការិយាល័យផលិតកម្មនិងបសុពេទ្យជាបសុព្យាបាលខេត្តកែវនៅតែបន្តបើកដៃគុកខិតបាទជាមួយនឹងឈ្មោះឲ្យនាំចូលជ្រូកពីវៀតណាមយ៉ាងងងើបកើនទៅសារាចរណែនាំរបស់លោករដ្ឋមន្ត្រីយ៉ាងច្បាស់កលែតមិនតែប៉ុណ្ណោះថែមទាំងប្រមានរកផ្ដឹកអ្នកកសែតទៀតផងតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅក្បែរច្រករបៀងកំណប់កែវឈោមនឹងច្រករបៀងរបស់ប្រទេសវៀតណាមយិនយ៉ាក្នុងស្រុកកេរីវងខេត្តកែវនោះគេនៅតែឃើញមានក្រុមឈ្មោះនាំសត្វជ្រូកពីប្រទេសវៀតណាមទាំងថ្ងៃទាំងយប់ដោយគ្មានការបង្ក្រាបឬរឹតបន្តឹងអ្វីសោះឡើយដោយគ្រាន់តែឈ្មោះបាទចុះពីរថយន្តមកហុចលុយជាការស្រេចធ្វើយ៉ាងណាឲ្យតែបានលុយហូរចូលក្នុងអប៉ៅលោកថៃលីចង់រដ្ឋមន្ត្រីហាមអីក៏ហាមទៅព្រោះនេះជាឱកាសប្រមូលលុយរបស់លោកហើយនៅពេលច្រកផ្សេងៗទៀតគេត្រូវបានរឹតបន្តឹងតាមបទបញ្ជាសារាចរណែនាំចំណែកឯក្រុមឈ្មោះបានងាកមកសម្រុកដឹកតាមច្រករបៀងមួយនេះភ្លុកទឹកភ្លុកដីធ្វើឲ្យលោកថៃលីកាក់កបឡើងសម្បើមបាទហើយប្រមូលលុយបាទកើបយ៉ាងរីករាយគួរបញ្ជាក់ថាកាលពីថ្ងៃទី21ខែកុម្ភៈថ្មីៗនេះលោករដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាម៉ាញ់និងនេសាទបានចេញសារាចរណែនាំឲ្យមន្ត្រីកសិកម្មខេត្តពិសេសខាងពេទ្យសត្វតាមខេត្តនៅជាប់នឹងព្រំដែនវៀតណាមកម្ពុជាត្រូវតែទប់ស្កាត់ការនាំចូលសត្វជ្រូកមកពីប្រទេសវៀតណាមឲ្យខាងតែបានដោយសារតែនៅប្រទេសវៀតណាមបានផ្ទុះជំងឺប៉េះអាហ្វ្រិកបាទទៅលើសត្វជ្រូកគួរឲ្យខ្លាចតែទោះយ៉ាងណាក៏ដោយក៏នៅតែក្នុងខេត្តតកែវមួយនេះវិញគឺលោកថៃលីនៅតែបន្តអនុញ្ញាតឲ្យឈ្មោះនាំជ្រូកចូលពីប្រទេសវៀតណាមមកខ្មែរយើងយ៉ាងកក្រឹកកក្រែងដដែលបាទគិតមកត្រឹមថ្ងៃទី23ខែកុម្ភៈឆ្នាំ2019នេះកម្មភាពនេះត្រូវបានគេមើលឃើញថាហាក់ដូចជាផ្កើននឹងសារាចរណែនាំរបស់លោករដ្ឋមន្ត្រីពាក់ព័ន្ធទៅនឹងបញ្ហានេះលោកថៃលីប្រធានការិយាល័យផលិតកម្មនិងបសុព្យាបាលខេត្តបានប្រាប់អ្នកសារព័ត៌មានតាមទូរស័ព្ទក្នុងស្រុកថាដោយទទួលស្គាល់ថាជ្រូកពិតជាមានការនាំចូលតាមច្រកនិងមែនប៉ុន្តែការនាំចូលជ្រូកតាមច្រកហ្នឹងគេមានច្បាប់ទម្លាប់ត្រឹមត្រូវតើគ្រាន់តែគេរត់បន្តឹងខ្លាចមានជ្រូកមានជំងឺចូលក្នុងស្រុកខ្មែរក្នុងមួយថ្ងៃមានឡានដឹកជ្រូកទៅ6ទៅ7ឡានហើយការឲ្យចូលនោះសុទ្ធតែជ្រូកមានជំងឺគ្មានជំងឺមានបាទការបញ្ជាក់ពីក្រសួងវៀតណាមពីក្រសួងបាទប្រទេសវៀតណាមទៀតផងជាមួយគ្នានេះលោកបានប្រមានថានឹងប្តឹងអ្នកកសែតក្នុងស្រុកមួយណាដែលផ្សាយព័ត៌មានមិនពិតបាទបាទនឹងហើយរឿងការនាំជ្រូកមកពីប្រទេសវៀតណាមកន្លងមកក្រុមឈ្មួញបានលួចលាក់អញ្ចឹងដោយនៅប្រទេសវៀតណាមគេច្បាស់លាស់ណាស់បាទជ្រូកឧបមាថាកើតជំងឺជ្រូកឈួតជ្រូកហ្នឹងវានៅតំបន់ណាខ្លះអញ្ចឹងខាងកសិកម្មវៀតណាមហ្នឹងគេប្រមូលជ្រូកទាំងអស់បាទយកទៅដាក់ម្ដុំហើយជ្រូកហ្នឹងសឹងតែគេកំទេចចោលកំទេចចោលមកប៉ុន្តែដោយសារមានឈ្មោះខ្មែរយើងទៅសុំទិញពីគេអញ្ចឹងខាងក្រសួងខាងវៀតណាមក៏អនុគ្រោះទៅអ្នកឯងនាំយកមកស្រុកឯងអញ្ចឹងក៏គេលួចឲ្យតម្លៃថោកថោកបាទអញ្ចឹងក្រុមឈ្មោះដែលលួចខ្សឹបប្រាប់ខ្ញុំថាពេលដែលនៅប្រទេសវៀតណាមផ្ទុះជំងឺជ្រូកម្ដងម្ដងឈ្មោះនៅឯកម្ពុជាយើងដែលអ្នកនាំជ្រូកហ្នឹងចំណេញមួយជើងមួយជើងចំណេញមកពេលមានជំងឺហ្នឹងរាប់សែនដុល្លារបាទដោយសារនៅវៀតណាមគេប្រមូលជ្រូកហ្នឹងគ្រប់តំបន់របស់គេគេអាចឲ្យឆ្លងទៅតំបន់មួយទៀតទេអញ្ចឹងគេឧបមាតែឥឡូវជំងឺជ្រូកចាប់ដើមផ្ទុះនៅ3តំបន់អញ្ចឹងគេប្រមូលដល់5តំបន់គេការពារទុកពីមុនប៉ុន្តែនៅប្រទេសវៀតណាមគេមានចេះអ្នកចិញ្ចឹមជ្រូកទាំងអស់បើសិនជាខាតរត់របស់គេតែចាញ់សងបាទអូខេអត់ប្រវត្តិដើមទុនឲ្យវិញទាំងអស់បាទប៉ុន្តែបើចំណេញលក់ទៅប៉ុន្តែដល់ពេលជួបជំងឺអញ្ចឹងអញ្ចឹងគឺខាងវៀតណាមគេផ្ដល់ទុនឲ្យអ្នកវិនិយោគរបស់គេទាំងអស់វិញហើយជ្រូកហ្នឹងអ្នកឯងយកទៅសម្រាប់ចោលឬក៏កប់ចោលទៅប៉ុន្តែឈ្មោះខលខូចនៅកម្ពុជាយើងទេបាទមិនមែនគេយកទេគឺវៀតណាមហ្នឹងគាត់ប្រមូលយកខ្លួនឯងហ្មងគេថា
រដ្ឋាភិបាលវៀតណាមគេប្រមូលដោយខ្លួនឯងហ្មងមិនមែនចាំបាច់ប្រជាពលរដ្ឋគេធ្វើទេបាទវាខុសពីខាងយើងហើយយើងនេះដឹងតែជំងឺឬផ្ទុះហើយសូត្រតែសុំទិញគេហ្មងហើយទិញគេនិយាយប្រាប់ថាចំណេញមួយរដូវផ្ទុះជំងឺហ្នឹងរាប់សែនដុល្លារមួយប្រិតហើយយើងគិតថាហេតុអីបានគេយកទៅប្រមូលកំទេចចោលទេព្រោះអានេះគេហៅថាតេស្តជីវសាស្ត្របាទតេស្តជីវសាស្ត្រហ្នឹងគឺរបៀបបង្កាត់ពូជបាទរបៀបភ្ញាស់របស់វាបាទរបៀបគេថាធ្វើវ៉ាក់សាំងការពារជំងឺអីផ្សេងផ្សេងទៅវាទៅคล้ายទៅជាជំងឺមួយទៀតបាទបាទដល់ឱកាសជាជំងឺមួយទៀតធ្វើឲ្យវាទៅជារឿងមួយដែលគេមិនអាចទប់បានគេត្រូវតែកំទេចចោលក៏ប៉ុន្តែដោយសារប្រជាជនយើងដែលជាឈ្មោះនោះពូកែរ៉ូស៊ីគាត់ឆ្លាតបាទគាត់មើលឃើញថាអូវៀតណាមគេកំទេចជ្រូកចោលច្រើនណាស់យើងឆ្លៀតទៅសុំទិញគេណាព្រោះគេយករបស់ចោលដដែលអញ្ចឹងឧទាហរណ៍ថាមួយបាទរាល់ដងលក់មួយ100ដុល្លារអញ្ចឹងគាត់លក់តែ5ដុល្លារបាទរឿងអីមិនចំណាញ់គ្រប់អីមិនចំណាញ់បាទហើយយើងយកមកធ្វើអីតែជំងឺរបស់គេដូចគ្នាបាទហូបទៅមិនជំងឺហើយបាទដល់ជំងឺរបស់គេដល់ទៅព្យាបាលវិញគឺទៅវៀតណាមហើយគេសួរថាហេតុអីបានសុកខ្មែរមិនព្យាបាលទៅបាទព្យាបាលណាបើអត់ចេះផងអាហ្នឹងគីមីសាស្ត្ររបស់គេបង្កើតមកអញ្ចឹងទៅប្រទេសណាទីវៀតណាមមកជូគេបង្កែរបស់គេបាទតាមក៏ពិតបាទការពិសោធន៍របស់គេគេធ្វើឡើងដើម្បីប្រទេសគេគេធ្វើយ៉ាងម៉េចបាទប្រជាជនគេគេគ្រប់គ្រងបានល្អបាទបើសិនជាមានជំងឺហ្នឹងហើយគេត្រូវតែប៉ះពាល់របៀបម៉េចគេត្រូវជួយសងប្រជាជនវិញអញ្ចឹងឈប់ប្រើប្រាស់អាជីវសាស្ត្រគីមីហ្នឹងគឺប្រើអីផ្សេងអញ្ចឹងប្រមូលអាជ្រូកទាំងអស់ហ្នឹងដែលខូចខាតហ្នឹងយកទៅកំទេចចោលរួចហើយគេបង់ថ្លៃខូចខាតតាមអពិតពុនគេមានបាទពុនគេមានគេយកអាហ្នឹងយកមកជួយប្រជាជនគេវិញកុំឲ្យប្រជាជនគេបាក់ទឹកចិត្តនឹងការរស់ស៊ីនឹងបន្តទៀតក្រោយគេបន្តទៀតគេនឹងមានវិធីសាស្ត្រការពារនវៈសាំងផ្សេងផ្សេងការពារតទៅទៀតបាទអញ្ចឹងមិនមែនដូចយើងចេញមកហេតុតែចង់បានលុយគឺបិទភ្នែកបាទដើម្បីឲ្យទទួលបានផលប្រយោជន៍ហ្នឹងអ្នកណាឈឺអីឈឺទៅបាទដល់ពេលកូនគួចៅគុំគ្រួសារកូនចៅខ្លួនឯងកើតជំងឺចម្លែកហីមកអញ្ចឹងស្រាប់តែគ្រើមៗពេញខ្លួនអញ្ចឹងអត់កើតទេអ៊ីមកពីអាហារនេះអាហារនោះបាទចង្រៃមកពីអស់លោកឲ្យចូលហ្នឹងហើយបាទហ្នឹងហើយលោកប្រិតអញ្ចឹងសូមអរគុណទៅដល់មន្ត្រីឬតាមច្រកព្រំដែនដែលថាលោកត្រួតពិនិត្យឲ្យបានអត់ល្អហ្នឹងបាទត្រួតពិនិត្យបានល្អអន់គឺល្អហើយគឺដើម្បីសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងបាទបើដឹងថាជ្រូកឈឺសូមកុំឲ្យចូលយកកំទេចចោលទៅប៉ុន្តែមេត្តាធ្វើយ៉ាងណាកុំឲ្យមានការខុបកិតគ្នាប៉ុន្តែបើលោកនិយាយថាលោករិតបន្តឹងហ្នឹងគឺថាទូទួលធានអឹមសូមអរគុណប៉ិនក្រៃមិនមែនអញ្ចឹងណាហ្នឹងហើយអញ្ចឹងកិច្ចការនេះទុកឲ្យខាងក្រសួងសុខាភិបាលគាត់តាមដានបន្តទៀតចុះថាតើខាងក្រសួងកសិកម្មគាត់រួមគ្នាពិនិត្យមើលថាតើត្រឹមត្រូវឬមិនត្រឹមត្រូវ